ៅផ្ទះសាលារៀនសម្បោសត្វតែមនុស្សគួរឲ្យស្អប់ហើយផ្ទះក៏ចង្អៀតក៏ក្រែងដោយសបកដងមិត្តរួមថ្នាក់អ្វីសបាយគ្នាដតៃទៀតគេរស់នៅយ៉ាងរំភើយមានមធ្យោបាយណាធ្វើឲ្យមានលឿនជាងនេះទៅព្រះអើយស្រាប់ហើយមុខប្រឡាក់ឡើងដោយស្វាទៅហើយលំចង់ងៃលំចង់អេចែកផលិតមុខកញ្ញើម៉េះមុខកញ្ញើដោយគូនស្វាអូអូអូសំតោសំតោផងសំតោលំអ្នកនាងសេចក្តីគឺជារបស់ខ្ញុំតែម្នាក់គុណគ្មាននរណាអាចដណ្ដើមទៅបានដូចឆានម៉ែអាថ្មនិយមខ្លាំងព្រះសីហ៊ុយពីតូនទៅថ្ងៃទៅថ្ងៃហ៊ុយតំណេតំណេទៅរៀនម៉ោងសិលធម៌បន្ថែមផងនាងហ៊ុយអូយបងលំចង់ជួបគ្នានៅសាលាថ្ងៃក្រោយធ្វើមិនស្គាល់គ្នាគឺកាន់តែល្អលំចង់នាងមកយាយហើយនាងអត់ដីទេថ្ងៃនេះឯងងាប់តើណាយើងឈរចាំឯងពេញមួយល្ងាចហើយណាមិនក៏ទៅតែមកដល់ថ្មនឹងយើងគ្មានការស្អីជាមួយឯងទេមិនក៏ថាគ្មានកុំភ្លេចឲ្យសោះណាអាចកំបាំងរបស់ឯងនៅក្នុងដៃយើងហឹមកុំឆ្លើយណាព្រោះយើងអាចនឹងរបូតមាត់ទៅប្រាប់បងសុជាននិងលំចង់បានគ្រប់ពេលទៅប្រាប់ទៅបងយើងដឹងរឿងទាំងអស់ហើយនឹងអញ្ចឹងយើងទៅប្រាប់បងសុជានចង់ប្រាប់ក៏ទៅប្រាប់ទៅនេះទៅប្រាប់ឲ្យលឿនទៅឯងតែមុននឹងឯងទៅប្រាប់គាត់ឯងមានតែចាំរឿងនៅហាងកាហ្វេដាក់ឯងយកកាហ្វេក្តៅទៅចេះដាក់បងយើងអត់យើងគ្មានចេតនាទេអ្នកណាប្រើឲ្យនាងឆ្លើយដាក់យើងធ្វើអីអូឯងចាយើងហ៎អូឯងហឹមទេម៉ែហ៊ុយហ៊ុយហើយស្អីមិនក៏មិនខាំងទៀតទៅចុះមុនពេលដែលឯងលើកដៃយកកាហ្វេក្តៅជះដាក់បងយើងឯងមានកិត្តដល់ថ្ងៃនេះទេសម្លាក់ស្អីចង់ស៊ីមកកំភ្លៀងទៀតឯងបើចូលជាមកដាប់ផ្ទះបងសុជាតិជាមួយគ្នាហើយពួកយើងចូលក្នុងជាមួយគ្នាហ្មងទៅទៅប្រាប់អ្នកក្នុងផ្ទះថាយើងទាំងពីរនាក់បាត់ធ្វើបាបបងលំចង់ឯងទៅប្រាប់ទៅថាយើងនេះជាអ្នកយកកណ្ដុរងាប់ដាក់ក្នុងប្រអប់ដៃគាត់ឆាប់លេងដៃយើងទៅហើយឯងវិញយកកាហ្វេក្តៅចេះដាក់បងគេជឿមិនគួរណាមកខាត់ពេលជាមួយឯងសោះស្រីឈួតThank you.
នេះតើជាផ្ទះរបស់ខ្ញុំប៉ុន្តែកាលពីមុនមិនក៏ខ្ញុំអត់ដែលមានអារម្មណ៍ថារូបភាពផ្ទះនេះមើលទៅស្ងប់សុខហើយក៏ក្តៅបែបនេះអញ្ចឹងម្ដាយជាអ្នកលក់បន្លែឪពុកវិញជាអ្នកប្រមិចហើយមានបងស្រីដែលតែងតែចិត្តល្អដាក់ខ្ញុំមានត្រង់ណាដែលថាចាញ់ផ្ទះធំតែរងាឯកានោះទៅហើយហេតុអីក៏កាលពីមុនខ្ញុំមើលរំលងរឿងអស់ទាំងហ្នឹងអញ្ចឹងអេចៃប្លិនមកឈរអីក្រោមដើមឈើហ្នឹងអត់ចូលផ្ទះទេខ្ញុំខានឃើញចៃឯងយូរហើយអាឡាត់មិនក៏នៅហើយយើងថាចៃប្លិនទៀតហើយឯងនឹងឈួតឬក៏លប់ដោយមករាក់តាក់អ្នកដែលធ្លាប់គប់ក្បាលឲ្យឯងបែកពីថ្ងៃមុនហ្នឹងប្លិនដែលដោះចេញពីបាត់ស្រះចេញពីដីភក់ហ្នឹងមែនគឺឯងចង់មើលងាយឌៀមដាមថាយើងក្រហើយមានម៉ែជាអ្នកលក់បន្លែទៀតមែនអត់មានអីត្រេសសារចំអកចៃប្លិតមានអីមិនល្អខ្ញុំចូលចិត្តប្លិតណាស់វាស្អាតដើមក៏ស្លោមកជូរឆ្ងាញ់សឹងអីខ្ញុំក៏ហៅថាចៃប្លិតព្រោះវាជាគូនឹងលំចង់មិនអញ្ចឹងឯងចៃប្លិតឯងថាម៉េចអញចង់បាត់ន័យថាកន្លងមកដែលអញហៅយើងថាផលិតហ្នឹងគឺគ្រាន់តែវាឈ្មោះគូនឹងលំចង់ទេមិនដោយសារតែអញមើលងាយដើមដាប់យើងថាយើងក្រមែនអត់អូយចៃឈឺអញចង់បាត់ន័យថាកន្លងមកយើងគិតថាអញមើលងាយយើងតែម្នាក់ឯងហើយគិតឯងក្នុងផ្លូវអវិជ្ជមានថែមទាំងគិតអ្នកផ្សេងថាមើលងាយខ្លួនទាំងតែរឿងខ្លះវាគ្រាន់តែជាការគិតរបស់យើងម្នាក់ឯងទេមកពីចៃផលិតឯងចូលចិត្តធ្វើមុខដោយគូតស្វាមើលចៃលំចង់ផងគាត់ញញឹមគាត់ចូលចិត្តសើចរហូតមិនដូចចៃផលិតឯងទេស្អីបន្តិចក៏ប្រកាន់យ៉ាងដឹងសុំតើណាកន្លងមកយើងប្រកាន់ច្រើនគិតច្រើនខ្លួនឯងសុំតើណាយើងអត់ល្អខ្លួនឯងមណិក្មួយហើយក្មួយយ៉ាងម៉េចហើយចង់ត្រឡប់ទៅផ្ទះវិញមែនចាអ្នកមីងយប់មិញខ្ញុំក៏គិតអស់មួយយប់ហើយក៏សម្រេចចិត្តថានឹងទៅផ្ទះខ្ញុំវិញខ្ញុំនឹកម៉ាក់ប៉ានឹកបងលំចាំងហើយជាពិសេសខ្ញុំចង់ទៅសុំទោសពួកគាត់ដោយសារតែកន្លងមកពួកគាត់ពិបាកចិត្តដោយសារខ្ញុំច្រានហើយម្យ៉ាងខ្ញុំក៏គិតថាខ្ញុំរំខានអ្នកមីងច្រានហើយដែរបើយករឿងទាំងអស់មកគិតឡើងវិញខ្ញុំរអៀខ្លួនខ្លាំងណាស់រិស័យាក្មួយអត់មានរំខានមិញអីទេកុំគិតច្រើនពេកណាចាខ្ញុំអរគុណសម្ដានចិត្តល្អរបស់អ្នកមីងហើយខ្ញុំក៏គិតថាវាលឿនបន្តិចដែរដែលខ្ញុំជម្រាបអ្នកមីងភ្លាមហើយខ្ញុំក៏ចេញទៅភ្លាមមិនមែនដោយសារតែខ្ញុំខឹងឬអន់ចិត្តអីទេគ្រាន់តែខ្ញុំនឹងអ្នកផ្ទះចង់ទៅផ្ទះវិញតែប៉ុណ្្នឹងឯងហើយឃ្លាតពីផ្ទះក្រោយនេះខ្ញុំក៏បានដឹងរឿងច្រើនដែរ
មីងមិនខាត់ក្មួយទេក្មួយធំហើយចេះសម្រេចចិត្តដោយខ្លួនឯងហើយជ្រើសរើសផ្លូវណាដែលខ្លួនឯងសប្បាយចិត្តទៅណានិយាយតាមត្រង់មីងសម្លឹងក្មួយពេលនេះមីងភ្ញាក់ផ្អើលចំពោះពន្លឺកាយភ្នែកដ៏ស្ងប់ស្ងាត់របស់ក្មួយខ្លាំងណាស់ពេលជួបក្មួយដំបូងមីងនៅចាំថារឹកពីរបស់ក្មួយគឺជាចេះរឹងរូសដូចជាសុនមិនខុសទេតែពេលនេះក្មួយផ្លាស់ប្ដូរមកស្ងប់ស្ងាត់ដូចជាលំចង់វិញថ្ងៃក្រោយទៅផ្ទះវិញកុំធ្វើឲ្យសុនគេពិបាកចិត្តទៀតលឺគេស្រឡាញ់កូនខ្លាំងណាស់ទោះបីជាគេនឹងមិនសូវចេះនិយាយផ្អែមល្ហែមក៏ដោយចាអរគុណអ្នកមីងខ្ញុំអរគុណខ្លាំងមែនទែនដែលផ្ដល់ចម្រុកឲ្យខ្ញុំមួយរយៈក្រោយនេះមកម៉ាក់រិស័យនេះមានអីហ្នឹងបងសុជាតខ្ញុំឡើងនៅទីនេះទៀតហើយណាខ្ញុំនឹងទៅផ្ទះតើរបស់ខ្ញុំវិញហើយហេតុអីហេតុអីអ្ហាដោយសារនៅទីនោះជាផ្ទះរបស់ខ្ញុំហ្នឹងណាខ្ញុំគិតថាផ្ទះនេះវាធំពេកវាខ្ពស់ពេកអត់សមជាមួយខ្ញុំទេខ្ញុំចង់ទៅជួបម៉ាក់ជួបប៉ាជួបបងលំចង់វិញហើយខ្ញុំទើបតែគិតឃើញថាផ្ទះតូចរបស់ខ្ញុំវាកក់ក្ដៅជាងមួយរយៈនេះខ្ញុំឃើញមកបងសុពន្ធជាងមិនបងឯងប្រកាសជាអត់សូវសប្បាយចិត្តរឿងបងលំចង់អត់សូវនិយាយស្ដីជាមួយបងទៅអត់នេះនាងចង់មានន័យអីឲ្យប្រកាសបងកុំគិតច្រើនហើយតស៊ូឡើងបងបងឯងឃើញបងលំចង់អត់សូវនិយាយស្ដីអញ្ចឹងមិនមែនគាត់អត់ចូលចិត្តបងឯងទេគាត់គ្រាន់តែអត់អីទេខ្ញុំគ្រាន់តែចង់សុំចិត្តបងថាកុំបោះបង់បងលំចង់ចោលអីខ្ញុំឃើញទឹកមុខបងទន់ភ្លន់ខុសធម្មតាហើយក៏ឃើញស្នាមញញឹមស្រស់ស្រាយរបស់បងលំចង់ដែរខ្ញុំឃើញថាអ្នកទាំងពីរមានក្តីស្រឡាញ់ចំពោះគ្នាទៅវិញទៅមកហើយបងទាំងពីរសមគ្នាខ្លាំងណាស់អញ្ចឹងកុំបោះបង់គ្នាអីណាស៊ូស៊ូខ្ញុំជូនពរបងឯងណារីរិស័យអូរិស័យម៉ាអូរិស័យរិស័យមែនឯកូនម៉ាក់មិនមែនចូលសពទេហ៎រិស័យម៉ាក់នឹកកូនណាគេរិស័យប៉ាត់មែនណាម៉ាក់ម៉ាក់បងលំចាំងអើខ្ញុំសុំតោះណារឿងកន្លងមកគឺខ្ញុំអ្នកខោម៉ាក់ហើយនឹងបងលំចាំងកុំយំអីណាបន្តខ្ញុំមកវាយខ្ញុំក៏បានធ្វើឲ្យដាក់ខ្ញុំក៏បានដែរខ្ញុំលែងប្រកែកហើយសំតោណាម៉ែដែលខ្ញុំជាកូនអកតញ្ញូរមលគុណធ្វើខុសដាក់ម៉ាក់ដដែលដដែលខ្ញុំប្រាសំដីអាក្រក់ដាក់ម៉ាក់រហូតហើយខ្ញុំធ្វើឲ្យម៉ាក់ពិបាកចិត្តច្រើនលើច្រើនសារហើយនៅពេលដែលខ្ញុំនៅឆ្ងាយពីផ្ទះបានខ្ញុំដឹងថា
ះដែលធ្លាប់មានម៉ាក់មានប៉ាមានបងស្រីនៅជាមួយវាក៏ក្តៅប៉ុណ្ណាហើយទោះជាផ្ទះធំប៉ុណ្ណាក៏អត់អាចប្រៀបធៀបជាមួយផ្ទះតូចនេះបានដែរម៉ាក់កូនសុំទោសមែនណាម៉ាក់ម៉ាក់កុំស្អប់កូនអីណាហើយលើកលែងទោសឲ្យកូនបានអើតរីស្អីគ្មានម្ដាយឯណាស្អប់កូនខ្លួនឯងនោះទេថ្ងៃណាកុំម៉ាក់បន់ស្រន់ឲ្យកូនត្រឡប់មកវិញម៉ាក់ពិតជាបារម្ភពីកូនខ្លាំងណាស់ម៉ាក់បារម្ភខ្លាចកូនទៅរស់នៅផ្ទះធំត្រូវគេធ្វើបាបខ្លាចកូនផ្លែកកន្លែងគេមិនលួចខ្លាចកូនរងទុក្ខវេទនារាសីថ្ងៃនេះកូនត្រឡប់មកវិញល្អណាស់បំភ្លេចរឿងចាស់ចោលទៅណាកូនឲ្យម៉ាក់សុំទោសសុំទោសដែលម៉ាក់តែងតែជេរកូនម៉ាក់វាយកូនចាប់ពីពេលនេះទៅម៉ាក់មិនមកទោសកូនទៀតទេណាបងបងលំចាំងឲ្យខ្ញុំសុំតើរឿងកន្លងមកណាបងខ្ញុំដឹងខុសតាំងពីពេលដែលខ្ញុំឃើញស្នាមរលាកទៅក្តៅនៅលើដៃរបស់បងដោយសារតែខ្ញុំអត់ដែលមានចិត្តចង់ឲ្យបងឈឺខ្លួនទេតែរឿងកម្មមុនដែលខ្ញុំធ្លាប់ធ្វើលើបងឯងខ្ញុំក្រន់តែច្នៃបងចំណែនដែលបងស្អាតជាងខ្ញុំរៀនក៏ប្រកែកជាងខ្ញុំហើយជាពិសេសពេលដែលខ្ញុំដឹងថាបងសជាតចាប់អារម្មណ៍លើបងខ្ញុំស្អប់ខ្ញុំខឹងអ្នកដែលប្រៀបធៀបខ្ញុំជាមួយបងដោយសារតែខ្ញុំជាមនុស្សដែលចិត្តចង្អៀតខ្ញុំមើលឃើញពិភពលោកក្នុងផ្លូវអាក្រក់រហូតខ្ញុំចាប់ទៅគេជាសត្រូវគ្រប់គ្នាហើយតែតែគិតថាគេចង់មើលងាយខ្ញុំគ្រប់គ្នាតែឥឡូវខ្ញុំអត់អញ្ចឹងទៀតទេខ្ញុំដឹងខុសមែនណាបងខ្ញុំសុំទោសមែនណាហើយពួកយើងអាចធ្វើជាបងប្អូននឹងគ្នាដូចមុនបានអើនបងស្រីរឿងអីថាមិនបានកុំយំណាក្មេងល្ងងបងមិនដែលខឹងមិនដែលស្អប់ឯងទេហេតុអីឯងយកសម្ដីអ្នកដតីមកគិតឲ្យធ្វើបាបខ្លួនឯងបែបនេះបងធ្លាប់ប្រាប់ឯងហើយមែននេះថាឯងជាប្អូនស្រីតែម្នាក់គត់របស់បងហើយឯងត្រឡប់មកវិញពេលនេះគឺល្អហើយគ្រួសាររបស់យើងក៏បានជួបជុំគ្នាវិញដែរផ្ទះមួយនេះគឺនៅតែស្វាគមន៍ហើយកក់ក្ដៅសម្រាប់ឯងជានិញអូកូនម៉ាក់បងលំចាំងម៉ាក់ខ្ញុំខណ្ឌដាត់ដង្ហើមស្រួលបែបនេះយូរហើយម៉ែណោះកុំប្រាប់ថានៅផ្ទះធំនោះអត់សម្បោរខ្យល់ឲ្យឯងដាត់ដង្ហើមណាណែបងលំចាំងកុំមកអាប់ខ្ញុំណាតែតាមពិតទេផ្ទះនឹងមានអីល្អតែហើយអ្នកមីងមិនថាក៏ល្អចំពោះខ្ញុំដែរប៉ុន្តែអ្វីដែលខ្វះខាតគឺគ្រួសារយើងនឹងឯងបងនិយាយត្រូវនៅផ្ទះគេគឺវាអត់ស្រួលចិត្តដូចផ្ទះយើងទេហើយបងឯងដឹងអត់យប់មិញខ្ញុំគេងលក់ស្កប់ស្កល់ពេលដែលទម្លាក់រឿងដែលពិបាកចិត្តចាល់កុំតែបានបងឯងដាស់នឹងកុំអីភ្ញាក់មករៀនអត់ទាន់ទេខាននៅជាមួយគ្នាយូរហើយតែឯងនេះនៅតែគេងទម្លាក់ដដែលលំចង់អឺ
សួស្តីបងសុជាតិថ្ងៃនេះមកពីព្រលឹមល្អម្លេះខ្ញុំមករលំចង់តែពួកយើងអត់មានអីនិយាយគ្នាទេលំចង់បងឯងស្ដាប់បងសុជាតិនិយាយសិនតែកុំសានអាចបញ្ញាប់បដិសេធគាត់ពេកលំចង់រិស័យយើងទៅសាលារៀនជាមួយគ្នាទៅយើងដាក់បដានិយាយគ្នាបដាដើម្បីកុំឲ្យខាត់ពេលតែព្រមទៅបងមិនមែនងាយបានបងសុជាតិប្រុសស្អាតប្រចាំសាលាដើរជាមួយទេណាអើយកុំកាត់ច្រើនពេកអឺបងឯងនៅចាំដែរមែនថាយប់មិញណាមុនកេងម៉ាក់គាត់ឲ្យខ្ញុំទៅរកគាត់នៅផ្សារមុនខ្ញុំទៅរៀនណូប្រហែលជាចង់ឲ្យលុយខ្ញុំចាយថែមកុំឲ្យអន់ចិត្តហើយរត់ចេញពីផ្ទះចោលបងឯងនឹងគាត់ដឹងប្រកាសអន់អញ្ចឹងមានន័យថារាសីអត់ទៅជាមួយពួកយើងទេហ្នឹងហើយដូចបងសេចក្ដីនិយាយអញ្ចឹងម្យ៉ាងចិត្តដល់មកចូលរៀនដែរហើយហ្នឹងបងទាំងពីរទៅមុនខ្ញុំទៅចាំខ្ញុំទៅតាមក្រោយណាអញ្ចឹងបងទៅហើយណាពួកបងទៅមុនហើយណាចាបងមកផ្លូវខាងមុខរបស់ពួកគេមិនចាំបាច់មានវត្តមានរបស់ខ្ញុំជាឆ្អឹងតន្ទឹងកូននោះទេកន្លងមកខ្ញុំនាំទុកឲ្យពួកគាត់ច្រើនណាស់ទៅហើយឆ្លងកាត់រឿងច្រើនយ៉ាងនេះតើខ្ញុំអាចសម្លឹងបានឆ្ងាយជាងមុនបងលំចង់និយាយត្រីលើលោកនេះគ្មានអ្វីបានមកដោយស្រួលទេបើមានក្តីស្រមៃគឺត្រូវតែពឹងលើដៃទាំងពីររបស់ខ្លួនឯងទើបសម្រេចវាបានមិនមែនចាំតែប្តីផ្ដួលលើអ្នកដទៃដូចឆ្លើយហើយលោកលន់ហួរប្រមាណឡើយអ្នកស្រីមិនថាបងសុជាតិម៉ូលីកាបងលំចង់អរគុណដែលផ្ដល់មេរៀនមួយនេះឲ្យខ្ញុំអរគុណដែលដាស់ខ្ញុំចេញពីក្តីសម័យល្ងាយល្ងើហើយបង្រៀនឲ្យខ្ញុំស្គាល់ពីទិសដៅដែលត្រូវដើរដើម្បីស្វែងរកក្តីស្រមៃពិតនៅក្រោមពន្លឺព្រះអាទិត្យដ៏ភ្លឺស្រឡះនេះទោះបីជាខ្ញុំត្រូវដើរតែម្នាក់ឯងលើកនេះខ្ញុំស្គាល់ច្បាស់ពីទិសដៅពិតប្រាកដរបស់ខ្លួនអូនទៅថ្លា